ព័ត៌មានជាបន្តនេះគឺជំវិញសេចក្តីថ្លែងការណ៍របស់គណៈបកប្រជាជនកម្ពុជាពីការកាត់តសម្លេងរបស់សម្តេចតេជោហ៊ុនសែន ថាគណៈបកប្រជាជនកម្ពុជាចាញ់ឆ្នោតនៅក្នុងគូបំណងបំផន់សាធារណមតិបង្កអសិទ្ធិភាពសង្គមប៉ុនប៉ងបំផ្លាញលទ្ធផលនៃការបោះឆ្នោតជ្រើសតាំងតំណាងរាស្ត្រនីតិកាលទី 5បន្ទាប់ពីលទ្ធផលបដិសន្ធដែលប្រកាសដោយគណៈកម្មាធិការជាតិរៀបចំការបោះឆ្នោតបានបង្ហាញថាគណៈបកប្រជាជនកម្ពុជាជាអ្នកឈ្នះនេះគឺជាសកម្មភាពបំពេញច្បាប់ដែលក្រុមទុច្ចរិតមួយចំនួនតែងតែបង្កឡើងឥតឈប់ឈរនៅក្នុងពេលដែលប្រជាជនកម្ពុជា កំពុងត្រូវការនៅភាពស្ងប់ស្ងាត់ដើម្បីប្រកបរបរចិញ្ចឹមជីវិតជាធម្មតានោះគណៈបកប្រជាជនកម្ពុជាសូមបដិសេធដាច់ខាតនៅខ្សែអត់សម្លេងដែលបានរៀបចំប្រឌិតឡើងនេះហើយសំណពរដល់អាជ្ញាធរនិងស្ថាប័នមានសមត្ថកិច្ចចាត់វិធានការមើងម៉ាត់ដើម្បីរាំងស្កាត់នៅសកម្មភាពបំពេញច្បាប់បែបនេះគណៈបកប្រជាជនកម្ពុជាអំពាវនាវដល់ជនរួមជាតិសូមបន្តរសាភាព ស្ងៀមស្ងាត់ហើយចូលរួមថែរក្សាស្ថិរភាពសន្តិសុខសណ្ដាប់ធ្នាប់សង្គមរហូតដល់ការប្រកាសលទ្ធផលជាផ្លូវការនៃការបោះឆ្នោត។